នេះគឺជាវីដេអូបង្ហាញអំពីលក្ខណៈសម្បត្តិមួយចំនួនរបស់ទូរស័ព្ទដៃចំនួនថ្មីក្នុងក្រុមហ៊ុន TCL ដែលជាផលិតផលរបស់ចិន វាគឺជា TCL 10 5G 2020 រូបរាងពិតជាស្អាតទំនើបនិងស៊ីវិល័យមែនទែន សូមអនុញ្ញាតគ្រប់ជម្រាបសួរប្រិមត្តទូរទស្សន៍អ្នកជនទាំងអស់គ្នាពិសេសបងប្អូនដែលតែងតែតាមដាននិងគ្រប់គ្រងនៅព័ត៌មានបច្ចេកវិទ្យាជួបគ្នាសារជាថ្មីជាមួយនឹងខ្ញុំបាទវិលីវណ្ណនៅក្នុងវីដេអូថ្មីបើហើយថ្ងៃនេះដែរខ្ញុំបាទបានធ្វើការពោមនោមនឹងដកស្រង់មកនៅទូរស័ព្ទដៃកម្រិតបង្គួរចំនួនថ្មីដែលជាក្រុមហ៊ុនថ្មីរបស់ប្រទេសចិនគឺ TCL 10 5G 2020 ខ្ញុំឃើញថាវាមានលក្ខណៈសម្បត្តិល្អរូបរាងស្អាតនិងប្រណិតបាទមើលទៅទាក់ទាញមែនទែនមុននឹងចូលដល់វីដេអូរបស់យើងសូមបងប្អូនអ្នកមកថ្មីជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេឧថ្មីៗចំពោះក្រុមហ៊ុនបច្ចេកវិទ្យា TCL នេះ បងប្អូនយើងមួយចំនួនបាទសឹងថាទាំងអស់ទៅហើយគឺមិនស្គាល់ទេហើយខ្ញុំបាទក៏ទើបនឹងស្គាល់ដែរខ្ញុំបានឆែកជាមួយនឹង website បរទេសក៏ដូចជាឃើញអ្នករីវីវនៅអាមេរិកនៅប្រទេសឥណ្ឌាអីគេរីវីវអំពីស្មាតហ្វូនចំនួនថ្មីអញ្ចឹងហើយទើបខ្ញុំធ្វើការលើកមកបង្ហាញបងប្អូនទាំងអស់គ្នាឲ្យស្គាល់នៅ brand ថ្មីរបស់ចិនដែលទើបនឹងរះដូចជាព្រះអាទិត្យម៉ោង6ព្រឹកអញ្ចឹងចំពោះ brand smartphone នេះក៏អាចនឹងចូលមកលុកលុយទីផ្សារប្រទេសយើងដែរក្នុងរយៈពេលខាងមុខ បាទយើងនឹងឃើញ brand នេះមកនៅឈរទីតាំងដូចជាក្រុមហ៊ុន Oppo, Vivo, Realme, Xiaomi របស់ចិនដូចគ្នាបាទហើយថ្មីៗនេះក្រុមហ៊ុននេះបានបញ្ចេញនូវទូរស័ព្ទដៃកម្រិតបង្គួរចំនួនថ្មីទៀតហើយដែលវាមានឈ្មោះថា TCL 10 5G បាទវាមានរូបរាងស្អាតប្រណិតបាទទំនើបមែនទែនជាមួយនឹងការរចនាកាមេរ៉ាខាងក្រោយមកច្រើនគ្របបាទជាប្រភេទកាមេរ៉ាល្អហើយរូបរាងរបស់វានឹងស្អាតប្រណិត ការថតរូបភាពការ zoom ឯងបានល្អមែនទែនជាមួយនឹងទូរស័ព្ទដៃកម្រិតបង្គួរនេះថតវីដេអូ 4K បាទអេក្រង់ខាងមុខស្អាតទំនើបទាក់ទាញស៊ីវិល័យជាមួយនឹងលិនទំនួលអេក្រង់ដូចទូរស័ព្ទដៃ Oppo, Vivo, Samsung ឯដែរបាទហើយវាមានលក្ខណៈសម្បត្តិល្អជាច្រើនទៀតទៅលើទូរស័ព្ទដៃកម្រិតបង្គួរចំនួនថ្មីនេះខ្ញុំឃើញអ្នករីវីវបរទេសគឺគេរីវីវសរសើរពីលក្ខណៈសម្បត្តិរបស់វាដែរក៏ដូចជាអ្នកដែលគេរីវីវបានអានបុកបានអីចឹងណា ចំពោះលក្ខណៈសម្បត្តិខាងក្រៅនិងកម្លាំងម៉ាស៊ីនខាងក្នុងយើងឃើញថា TCL 10 5G នេះវាដូចជាក្រាន់បាដែរជាមួយនឹង spec របស់វាបាទគឺវាមានវិមាន 163.6 គុណនឹង 76.5 ហើយមានកម្រាស់ 9.4 មីលីម៉ែត្រ ហើយទម្ងន់ខ្លួន 210 ក្រាម បាទវាប្រើប្រាស់បាន SIM ចំនួន 1 ទេ បាទហើយទូខ្លួនរបស់វាខាងក្នុងជាប្រភេទកញ្ចក់បាទវ៉នពត់ជុំវិញជាអាលុយមីញ៉ូមបាទកញ្ចក់របស់វានឹងគឺចែងចាំងតែម្ដងជាមួយការឌីហ្សាញជារបៀបឆ្នូតពេជ្របាទគឺស្អាតមែនទែនដេញភ្លើងបានឲ្យឆ្វេឆ្វាយពេញនឹងទៅបាទអេក្រង់របស់វាជាប្រភេទ IPS LCD ដែលមាន HDR10 នៅលើអេក្រង់ហើយមានល្បឿនពន្លឺនឹងដល់ទៅ450 nits ឯណោះបាទ ហើយចំពោះទំហំអេក្រង់ 6.53 inch ជាមួយនឹង resolution នឹង Full HD+ 19.5:9 ratio ជាមួយនឹងកម្រិត density អេក្រង់ នឹង 395 ppi density បាទទូរស័ព្ទនេះគឺវារត់នៅលើ Android 10 បាទ chipset ជាប្រភេទ Qualcomm Snapdragon 765G ទំហំ 7 nanometer បាទគ្រាន់បាទដែរ chip ប៉ុណ្ណេះ ហើយ CPU នឹង octa-core 12.4 GHz ហើយ GPU ជាប្រភេត Adreno 620 បាទវាមាន RAM ទំហំ 6 GB ជាមួយនឹងអង្គផ្ទុកទិន្នន័យនឹង 128 GB ជាប្រភេត UFS 2.1 ចំនួនថ្មីជាមួយនឹងរុនសម្រាប់បន្ថែម memory ខាងក្រៅទៀតបាទហើយចំពោះលក្ខណៈសម្បត្តិប៉ុណ្ណេះយើងឃើញថាវាក្រាន់បាទដែរបាទល្បាក់ជាមួយនឹង Oppo Reno 4 ល្បាក់ជាមួយនឹង Oppo A93 បាទល្បាក់ជាមួយនឹងទូរស័ព្ទដៃផ្សេងៗ ក្នុងក្រុមហ៊ុន Vivo Samsung ឯដែរបាទគឺ Snapdragon 765G នឹងគឺវាខ្លាំងក្រាន់បាទដែរបង្គួរហើយប៉ុណ្ណេះ បាទយើងក្រឡេកមើលទៅចំណុចកាមេរ៉ាវិញទូរស័ព្ទដៃនេះគឺមានកាមេរ៉ាខាងក្រោយចំនួន 3 គ្រាប់ បាទ 48 megapixel aperture 2.6 ចលន Y 8 megapixel aperture 2.2 ចល ultra wide និង 5 megapixel aperture 2.2 ចលន macro ថតវីដេអូបាន 4K 30 frame ពីកាមេរ៉ាក្រោយ កាមេរ៉ាមុខជាប្រភេទ lens ទម្លុះអេក្រង់ មានទំហំ 16 megapixel បាទហើយអាចថតវីដេអូបាន full HD 30 frame បាទ មុខងារសម្រាប់ដោះសោទូរស័ព្ទដៃនេះគឺបំពាក់ជាមួយនឹង sensor សម្រាប់ scan ម្រាមដៃមួយនៅខាងក្នុងដូចជាទូរស័ព្ទដៃក្នុងក្រុមហ៊ុនចិនដតៃទៀតដែរបាទហើយវាអត់មានអាវក្រោះការពារទឹកនៅលើទូខ្លួនរបស់ទូរស័ព្ទដៃនេះទេវាមានថ្មទំហំ 4500 mAh បច្ចេកវិទ្យាសាកថ្មល្បឿនលឿន 18W រុនសាកថ្មប្រភេទ Type-C
ហើយតម្លៃរបស់វានឹងក៏មិនថោកដែរបងប្អូនគឺប្រមាណ400អឺរ៉ូចំពោះទីផ្សារបរទេសបាទហើយប៉ុណ្ណេះគឺមិនថោកទេខ្ទង់450ដុល្លារអីនឹងឯងបាទគឺថ្លៃហើយប៉ុណ្ណេះបាទទូរស័ព្ទដែរនេះយើងមិនដឹងថាវាអាចមកដល់ខ្មែរឬមួយក៏យ៉ាងណានោះទេបាទវីដេអូបង្ហាញអំពីព័ត៌មាននេះសូមបញ្ចប់ដំណឹងខ្ញុំបាទសូមលា